វាមិនដូចគ្នា អ្នកខ្លះនោះក៏មានកូនហើយ កូននឹងមិនសមប្រកប កូននឹងដូចថាមិនដូចចិត្តអញ្ចឹងណា ចឹងទៅពឹងពាក់មិនបានអីចឹងទៅ ដល់ពេលហើយទៅគិតថា បើអត់មានកូននេះវាស្រួលជាង ហើយមានកូនពីរបីនាក់ហើយវាពិបាកដែរណា ដូចអត់ដូចគេអត់កូនចឹងណោះ មកគេអត់កូនគេស្រួលទាំងអី គេគ្មានពិបាកទេ តែពីរនាក់ប្តីប្រពន្ធ ប្រឹងរកស៊ីទុកដាក់គេមានមកកណោ យើងអត់កូននេះចិញ្ចឹមកូនអស់ហើយ ដល់ពេលកូនធំឡើងមិនជួយមិនគិតគូរដល់យើងអញ្ចឹង អត់កូនវិញល្អជាង។ តែអាគ្នាអ្នកអត់កូនហ្នឹងគិតថា បើបានមានកូនគេតែមួយគ្រាប់ពីរគ្រាប់ក៏បានដែរ ដើម្បីតែខូចជាល្មិចអាក្រក់ល្អល្មិចក៏ដែលមានភាពកក់ក្ដៅ ក៏វាកូនរបស់យើងណា វាមានសាច់មានឈាមជាដំណក់ឈាមរបស់យើងពីរអ្នកប្តីប្រពន្ធអញ្ចឹងទៅ ទោះនៅជាមួយគ្នាជាប្តីជាប្រពន្ធ បើអត់កូនទៅថាអីគេ ដូចអត់មានភាពកក់ក្ដៅ ដូចអត់មានសាច់ឈាមអីជាមួយគ្នាអញ្ចឹងណា ដូចអត់នឹងថឹងអីមកអញ្ចឹងទៅ ចាក់គិតស្រាច់តារែងចិត្តយើងគិតផ្សេងផ្សេងគ្នាអញ្ចឹងទៅអញ្ចឹងណា។ អញ្ចឹងបានថាមនុស្សយើងវាមិនដូចគ្នាទេ ការគិតក៏វាមិនដូចគ្នា។ បើមនុស្សមួយចិត្ត4 10ចិត្ត20ណាស់ហ្នឹង គិត10គិត20ហ្នឹង គិតនេះចេញហ្នឹងហើយ ចូលតែរំតែឯងមនុស្ស4 10 20នាក់50 60នាក់ រាប់ពាន់រាប់ម៉ឺននាក់ គិតអត់ដូចគ្នាទេចា។ អញ្ចឹងមានអីបើយើងគិតអត់ដូចគ្នាផង អញ្ចឹងមិនថាអាមានកូនហើយក៏មិនដូចថាវាមិនបានដូចចិត្ត គិតថាវាមិនសមប្រកប អត់កូនល្អជាង អាគ្នាអ្នកអត់កូនទេមិនល្អមកជាក៏ដែរ តែបានមួយបានពីរទៅក៏គាត់ថាជាសាច់ជាឈាមយើងដែរហ្នឹង នៅតែគិតអញ្ចឹង។ មិនថាមនុស្សយើងគិតមិនដូចគ្នាទេបងប្អូនចា ការគិតខុសៗគ្នា។